Chào sư sư បងប្អូននាងអរគុណថ្ងៃនេះយើងបន្តលំហាត់សរសេរបកប្រែរបស់យើងជាបន្តទៀតណាដែលលំហាត់សរសេរបកប្រែរបស់យើងថ្ងៃនេះយើងចូលមកដល់លំហាត់វីដេអូលេខ143ហើយមុនចាប់ដើមធ្វើលំហាត់មួយនេះបងចុច Like ចុច Subscribe ហើយសញ្ញារូបកណ្ដឹងម្នាក់មួយផងន้ําបងប្អូនទទួលបានលំហាត់ដែលអ្នកគ្រូផុសថ្មីៗជារៀងរាល់ថ្ងៃណាតោះឥឡូវនេះកុំអោយខាតពេលយូរអូនចាប់ដៃមកព្រះទានផាត់របស់យើងអ្នកគនតាមអនរកតម្លៃលេខនៃកន្សោម get so, in the gun saw ໂດຍទីគ្នាទេណាតោះកំសាងរបស់យើងនេះគឺពីសកល2012ដល់ពីសកល2011លើពីសកល2012មកពីសកល2011គាត់សោះខាងណាគាត់គាត់ឃើញវិធីហ្នឹងណាគាត់ថាដូចគ្នាតាសរុបគាត់សរុបអញ្ចឹងគាត់សរុប2012មក2012អញ្ចឹងតើហើយនេះក៏សរុបដែរគាត់ណាអូអញ្ចឹងដល់សមមួយគាត់គាត់ណា no មើលវាស្វាមួយណាទៅច្រឡំតោះឥឡូវយើងចាប់ឡើងមើលនៅខួរធំអំណះស្រែនេះសាល៥0ប្រការវាកលឹះតាលំ៥មួយនេះកលឹះតាតែតួយតែណាតោះរកតម្លាញនៃកន្សោម 2^2012 - 2^2011 / 2^2012 / 2^2011 អានេះដាក់ឈុតបែរនេះណាទៅច្រឡំឈុតអីទៅហូបໃສ່ឡើងໄວសិន211 2^2012 ប+ 2^2011 តោះតោះឥឡូវយើងចាប់ផ្ដើមធ្វើអញ្ចឹងគេបានមិនសេះគេបានសិនមកគេបាន 2^2012 - 2^2011 លឺ 2^2012 + 2^2011 ស្វើអូនចាប់ប្រាប់មើលពីយកពីយករបស់វា 2^2012 -2/2011 ជាងអូនទាញចេញមកអូនទាញ2ស្វ័យគុណណែដែលតោជាងគេនេះទូសន្ណានេះទូសន្ណែតោជាងគេគឺ2ស្វ័យគុណ2011ទាញចេញឲ្យបើគងកចអូនណាតើកាលណាយើងទាញចេញគឺយើងបើគងកចអហើយដោយរូបមន្តណែទី8មួយនេះរូបមន្ត K A +- K B ជាងវាស្មើនឹង K កតាឲ្យ A បូកដក3អូនឃើញទេអញ្ចឹងរូបមុនហ្នឹងអូនទាន់រូបមុនហ្នឹងកែអេមានកែដូចនេះកែកាដូចនេះគឺទាញកាជីកតារូបអញ្ចឹងនៅសល់នេះអេបហ្នឹងគេហៅថាផ្នែកនៃនៅសល់ក្នុងឧបករណ៍ហ្នឹងណាតោះជឿងាកមកយើងហឺមកលឺហឺយើងវិញ2ស្វ័យគុណ2011បើគេ2ស្វ័យគុណ2012អញ្ចឹងដាក់មែនអត់ណាដាក់មែនហឺ men ពេលហូបក្កប្រកាសជាលេខ2ណាដែលលេខ2មូលដ្ឋានអីលេខ2យើងដាក់2សេកុន1ណាដាក់2សេកុន1សួរថាមូលដ្ឋានវាដាក់2សេកុន1ដូចសារនៅពេលអណៃគុណពលៀបណានៅពេលអណៃគុណចូលវិញអូនយក2សេកុន201គុណ1 2សេកុន1យើងប្រើរូបមន្ត a ^ n គុណ a ^ m ស្មើ a ^ n + m ណាដកចេះដកមក 2^2011 ទាញយើងក្រៅអស់ហើយតាជេទាញយើងអស់សល់เลข1មិនស្អោ0ទេណាដោយសារអាហ្នឹងវាមានប្រកបមេគុណ1អនតាន់ហ៎អហើយរបស់มันជឿຕົកចិត្តណែគ្រូអូនសាកធ្វើតេស្តគុណវាចូលវិញ 2^2011 គុណហើយ 2^1 ព្រោះតារបស់នេះតើបើ兼នេះផកនមេស្វាយគុណដូចគ្នានេះឫសាកោយក200សាន់មក200សាន់ជាង 2^2011 កូន2សីកុន1ចឹងវាស្មើ2សីកុន2011 + 1ខ្ញុំស្មើ2សីកុន2010 12ចឹងវិញហ្នឹងឃើញទេតទៅទៀតកូនទៀតមក2សីកុន2011 * 1មួយចំនួនក៏1វាស្មើមួយចំនួនហ្នឹងចឹងវាស្មើ2សីកុន2011វិញសញ្ញាដកនៅដកដែរទេតោះចំពោះភិបាយគឺដូចគ្នាយើងទាញឥឡូវនេះទូសន្សំទាបចង្កេះចាញ់ចឹងទាញ2សីកុន2011ចាញ់ចឹងបើពងចោលໃສផ្នែកនៅសល់ 2^2012 ទ no ាញ 2^2011 វិញ okay នៅសល់ 2^1 បូក 2^2011 ទាញចេញអស់ហើយចឹងនៅសល់1អូខេអ្នកគ្រូនិយាយរឿងទាញចេញបន្តិចណាណាចឹងកន្លែងតកតើអង្កាសទាញចេញនឹង 2^2012 ណាដក 2^2011 ចឹងណាពេលអនឡាញទាញចេញ 2^2011 បើអូនអាចដឹងថាវានៅសល់អីអូនយក 2^2012 ហ្នឹងចែកឲ្យវិញដែលអនឡាញទាញចេញ ចែកនឹង2 ^ 2011មកហើយ- 2 ^ 2011ហ្នឹងចែកជាមួយនឹង2 ^ 2011វិញមកឃើញទេបន្ទាប់មកទៀតអានេះបាន2 ^ 2011 2 ^ 2012ចែក2 ^ 2011ប្រើរុំមុន r ^ n ល s ^ m ស្មើ s ស្វ័យគុណ n - m ចាហ្នឹងវាមាន2ស្វ័យគុណវាដល់គ្នាមក 2012-2016មិនសល់វាយកូន1អនតណានេះចែកគ្នាអស់បានលេខ1ដូចគ្នាឃើញទេដូចគ្នាវិញតអីទេណាបន្តមកសំរួលចោតអញ្ចឹងពីសកូន1ស្មើ2 2 - 1លឺ2 + 1 2 - 1បាន1 2 + 1បាន3អីយ៉ាស់ចម្លើយគឺឃើញ1លឺ3ប៉ុណ្ណឹងឯងអញ្ចឹងគលឺនៅវិធីរំបាននេះគឺអនត្រូវចេះទាញជាផលកូនកតា អាយកាសសម្រាប់ការទាញយុផកុនកតាហ្នឹងគឺយើងមើលបដតើមើលនេះទស្សនរបស់វាមួយណាដែលតូចជាងគេយើងទាញវាចេញមកអាណាតូចបើតោះមកនៅបែរអណៃទាញចេញហើយកូនកំភ្លេចធ្វើតេស្តគុណវាចូលវិញផងតើវាស្មើប្រធានដៅវិញអត់តើករណាយើងជិះតែទាញចេញហើយយើងកំភ្លេចគុណអូនណាជិះវៀងពេលដែលគុណតើវាត្រូវប្រធានដៅមានន័យថាយើងទាញខុសដាក់ជាផកុនកតាខុសណាតោះអីអញ្ចឹងដូចនេះ បានផង 2^2012 - 2^2011 ល 2^2012 / 2^2011 គឺស្មើ1ភាគ3អូខេប៉ណ្ណឹងអាចតោះអត់អីទេណាអ្នកគ្រូសុំចោលលំហាត់នេះត្រឹមបែនេះហើយយើងជួបគ្នានៅលំហាត់វីដេអូបន្តបន្តទៀតណាហើយបើពូមានចម្ងល់អីខមមិនចូលនៅគ្រូ Wincom នឹងបានហើយបើងាយពីកលឹះនៅធែលម៉ាត់នេះដោយអ្នកគ្រូនិយាយពីមុនអញ្ចឹងទៀមទៀអូនចេះដាក់កន្សោមជាផលគុណកត្តាណាតោះ អ្នកគ្រូសូមអញ្ជើញចាប់លំហាត់ត្រឹមនេះហើយមឹងអញ្ជើញចុច Like ចុច Subscribe ហើយសញ្ញារូបកណ្ដឹងអ្នកមួយផងដើម្បីប្អូនទទួលបានលំហាត់ដែលអ្នកគ្រូផុសថ្មីថ្មីជារៀងរាល់ថ្ងៃយប់អញ្ចឹង